នេះធុងឡាញ់រ៉េ2ទឹកកន្លះពុកម៉ែបងប្អូន10អ៊ីងហ្នឹងហើយក្បាច់ថ្មីម៉ូតថ្មីស្អាតណាស់នេះហ្នឹងហើយអែមយើងឆ្លាក់អសពីក្រោយនេះមាន10អ៊ីងហ្នឹងហើយជាប្រភេទឈ្មោះ solo អញ្ចឹងណាហ្នឹងហើយហើយសម្រាប់ផ្នែកដៃកន្លែងយើងចាប់ដែកនេះគឺអត់មានទេគឺដោយសារតែខ្ញុំធ្វើមកគឺសម្រាប់តែយើងប្រើដៃឆ្នៃអញ្ចឹងដាក់ដែកមួយស្លឹកជាប់ចូលគ្នាមកគឺវាស្រួលប្រើវាអត់សូវចំណាយលុយច្រើនដែរផ្នែកខាងក្រោយទៅអញ្ចឹងដែរវាប្រើប្រឡង6លីអញ្ចឹងណាបងប្អូនអញ្ចឹងស្រួលងាយស្រួលវាមិនសូវអស់លុយច្រើនអញ្ចឹងយើងបើដាក់ដែកស៊ីនជាវាហ្មងគឺថ្លៃអញ្ចឹងណាហើយម៉ូតក៏ខ្ញុំ design មកគឺវាស្អាតដែរអញ្ចឹងណាបងប្អូនហើយមានស្នាញ់ស្នាញ់នេះគឺយើងបំពាក់ស្នាញ់ស៊ីនកម្ដងហ្នឹងហើយគឺយើងចាប់ចូលមកគឺស្អាតអញ្ចឹងបងប្អូនភ្លឹងអញ្ចឹងហ្នឹងហើយអញ្ចឹងពីរឈុតនេះគឺខ្ញុំរៀបជូនភ្ញៀវផ្ទាល់ដែលគាត់យកជាមួយនឹង Ego ឆាំងមួយគូប្រភេទ350បូកជាមួយ solo 2ទឹកកន្លះអឺ brand របស់ Sony ស៊េរីចាស់អានេះហ្នឹងហើយចឹងដល់ពេលដែលយើងដំឡើងរួចរាល់យើងនឹងធ្វើការតេស្តសលេងជូនពុកម៉ែបងប្អូនស្ដាប់ទាំងអស់គ្នាបាទអរគុណច្រើនហើយសម្រាប់បងប្អូនដែលត្រូវការចង់បានជាប្រភេទធុងនេះអីហ្នឹងក៏ខ្ញុំមានលក់ដែរចង់បាន3ទឹកក៏យើងមាន2ទឹកកន្លះក៏មាន1ទឹកកន្លះក៏មាន2ទឹកក៏មានបាទអរគុណ។